ក្នុងដំណើរបំពេញទស្សនកិច្ចនៅអេស៊ីបរដ្ឋមន្ត្រីការបរទេសអាមេរិកបានជំរុញកិច្ចព្រមព្រៀងបោះឆ្នោតបាញ់នៅហ្គាហ្សានិងកិច្ចព្រមព្រៀងដោះលែងជនខ្មាំងនៅជាមួយគ្នានេះលោកបានជំរុញឲ្យក្រុមហាម៉ាសទទួលយកសំណើនេះផងដែរដើម្បីជាមូលដ្ឋានសម្រាប់ការចរចាបន្ថែមទៀតរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken បានជំរុញឲ្យមានវឌ្ឍនភាពឆ្ពោះទៅរកកិច្ចព្រមព្រៀងបោះឆ្នោតបាញ់នៅហ្គាហ្សានិងកិច្ចព្រមព្រៀងដោះលែងចំណាប់ខ្មាំងខណៈដែលលោកបានទៅបំពេញទស្សនកិច្ចនៅអេស៊ីបនៅថ្ងៃអង្គារនេះនេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី20ខែសីហាឆ្នាំ2024លោក Blinken បានហោះហើរទៅកាន់ប្រទេសអេស៊ីបពីទីក្រុង Tel Aviv ជាកន្លែងដែលលោកបាននិយាយថានាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu បានទទួលយកសំណើស្ពានរបស់សហរដ្ឋអាមេរិកក្នុងគោលបំណងកាត់បន្ថយគម្លាតរវាងភាគីទាំងពីរលោកបានជំរុញឲ្យក្រុមហាម៉ាសទទួលយកសំណើនេះផងដែរដើម្បីជាមូលដ្ឋានសម្រាប់ការចរចាបន្ថែមទៀតក្រុមសកម្មប្រជាប៉ាឡេស្ទីនមិនបានច្រានចោលសំណើនេះទេប៉ុន្តែបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាខ្លួនបានបដិសេធនៅអ្វីដែលបានព្រមព្រៀងគ្នាពីមុនដោយមិនបានបញ្ជាក់ពីរបៀបហើយបានចោទប្រកាន់អ៊ីស្រាអែលនិងសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកថាកំពុងរាក់ទាក់ឲ្យមានកិច្ចចរចាដោយចេតនាអាក្រក់នៅប្រទេសអេស៊ីបលោក Blinken បានជួបជាមួយប្រធានាធិបតីអេស៊ីបលោក Abdel Fattah El-Sisi ដែលប្រទេសរបស់លោកបានជួយសម្របសម្រួលកិច្ចចរចានៅហ្គាហ្សាអស់ជាច្រើនខែរួមជាមួយសហរដ្ឋអាមេរិកនិងកាតាលោកស៊ីស៊ីបាននិយាយបន្ទាប់ពីកិច្ចប្រជុំថាវាដល់ពេលត្រូវបញ្ចប់សង្គ្រាមហើយបានព្រមានពីចំនួនដែលរីកធំឡើងក្នុងតំបន់ចំណេញផ្ទួនផ្ទួនទិញផ្ទះបានមាសសុទ្ធរហូតដល់12ដំឡឹងពីបូរីមេកុងឡែនឥឡូវនេះ